មានទឹកខ្សោយអីនិស្សិតសាស្ត្រាចារ្យសាលាពេទ្យនៅកម្ពុជាផលិតទឹកសម្អាតមេរោគជាប់ដៃបានដោយជោគជ័យនិស្សិតសាស្ត្រាចារ្យមន្ត្រីរាជការបុគ្គលិកទាំងអស់នៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលសវសអាចធ្វើការសម្លាប់មេរោគផ្សេងៗនៅជាប់នឹងដៃតាមរយៈការផលិតទឹកលាងដៃ Solution Hydro ដែលមហាវិទ្យាល័យឱសថសាស្ត្រនៃសវសបានផលិតដោយផ្ទាល់ដោយប្រើប្រាស់នៅរូបមន្តអង្គការសុខភាពពិភពលោកនេះបើតាមការបង្ហោះនៅលើបណ្ដាញទំនាក់ទំនង Facebookភេកផ្លូវការរបស់សាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលផ្ទាល់តែម្ដងបាត់ការរៀបចំនេះធ្វើឡើងភ្លាមៗតាមរយៈការណែនាំផ្ទាល់របស់ឯកឧត្តមសាស្ត្រាចារ្យសុផុនវឌ្ឍនៈសាកលវិទ្យាធិការនៃសវសសំដៅធ្វើយ៉ាងណាពង្រឹងនិងបង្ការជាមុននៅសុខមាលភាពតាក់ទងទៅនឹងជំងឺឆ្លងផ្សេងៗតាមរយៈការបាទតាមរយៈដៃមិនស្អាតរបស់យើងតែម្ដងបាទទឹកលាងដៃសម្អាតមេរោគដែលផលិតនៅក្នុងមន្ទីរពិសោធន៍របស់សាកលវិទ្យាល័យមួយនេះនឹងត្រូវដាក់ឲ្យប្រើប្រាស់នៅតាមទីតាំងសំខាន់ៗពិសេសច្រកចេញចូលនៅបរិវេណទាំងពីរទីតាំងរបស់សាកលវិទ្យាល័យផ្ទាល់តែម្ដងបាទពិតជាល្អមែនទែននៅពេលដែលយើងឮដំណឹងថាកូនខ្មែរយើងក៏ដូចជាសាស្ត្រាចារ្យបានប្រួយផ្ដើមគំនិតក្នុងការបង្កើតទឹកលាងដៃដ៏ល្អមួយនេះដែលអាចលាងដៃសម្អាតមេរោគផ្សេងផ្សេងបាទនិយាយទៅខ្មែរយើងបើសិនជាការតាំងចិត្តពិតប្រាកដគឺខ្មែរមិនមែនថាខ្មែរមិនអាចធ្វើបានទេគ្រប់យ៉ាងគ្រប់ធឺគ្រប់យ៉ាងទាំងអស់ខ្មែរអាចធ្វើបានបាទអញ្ចឹងរឿងទាំងឡាយបើសិនជាកូនខ្មែរយើងតាំងចិត្តធ្វើខ្ញុំជឿជាក់យ៉ាងមុតមមថាអាចធ្វើបានបាទយើងឃើញហើយមិនត្រឹមការផលិតអាហ្នឹងទេបាទមិនត្រឹមការផលិតទឹកលាងដៃកម្ចាត់មេរោគហ្នឹងទេបាទមានកូនខ្មែរខ្លះគាត់ធ្វើលពៅទៅជាសរសៃមីហើយអ្នកខ្លះទៀតគាត់ផលិតយន្តហោះបាទផលិតយន្តហោះបែបស្តង់ដារលំមដែរមិនធំណាយន្តហោះក្មេងលេងអញ្ចឹងណាបាទហើយអ្នកខ្លះទៀតកសាងអង្គវត្តនៅតូចអាលក្ខណៈគេកសាងបែបទីធ្លាតូចបាទយើងនិយាយទៅខ្មែរយើងអាចធ្វើបានគំនូគូបាទនិយាយទៅខ្ញុំគិតថាកូនខ្មែរយើងគឺអាចធ្វើបានគ្រប់យ៉ាងឲ្យតែមានការតាំងចិត្តធ្វើបាទបាទយើងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះតែម្ដងដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច like ជានិងចុច subscribe លើ channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា